សួស្តីបងប្អូនទាំងអស់គ្នាជាថ្ងៃនេះវើលមកជួបជាមួយនឹងលោកគ្រូសាជាថ្មីសម្រាប់បងប្អូនថ្នាក់ទី11ណាទៅលើមុខវិជ្ជាសិលធម៌ពរដ្ឋបាទចឹងថ្ងៃនេះផងដែរលោកគ្រូក៏បានលើកយកមេរៀនមួយនេះយកមកធ្វើការបកស្រាយជូនបងប្អូនបងប្អូនទាំងអស់គ្នាបាទគឺមេរៀនច្បាប់ការងារបាទ អញ្ចឹងលោកគ្រូក៏បានលើកយកខ្លឹមសារនៃរៀនច្បាប់កាងាយកមកបកស្រាយឲ្យបងប្អូនទាំងអស់គ្នាបានយល់ដឹងទាំងអស់គ្នាផងដែរបាទអញ្ចឹងជាដំបូងយើងត្រូវយល់ទៅលើពាក្យថាច្បាប់កាងាជាមុនសិនណាមុននឹងយើងចូលទៅក្នុងខ្លឹមសារនៃមេរៀនរបស់យើង តើច្បាប់ការងារគឺសូមចុចចុច Subscribe លើ Channel ខ្ញុំ Monica អញ្ចឹងបងប្អូនប្រហែលជាមិនទាន់ដឹងទេថាច្បាប់ការងារនោះមានន័យយ៉ាងដូចម្ដេចណាតែបើនិយាយពីរឿងការងារបងប្អូនយល់ហើយមែនទេបាទអញ្ចឹងពាក្យថាការងារណាគឺសំដៅទៅលើកិច្ចការដែលយើងធ្វើជាប្រចាំ បាទមិនថាដឹកកោមិនថាធ្វើស្រែចម្ការមិនថាបើកបររົດយន្តមិនថាជាកម្មកកករណីអីជាដើមបាទហ្នឹងគេហៅថាកាងារបាទឥឡូវយើងមកមើលអំពីច្បាប់កាងារវិញណាតើច្បាប់កាងារគឺជាអ្វីបាទច្បាប់កាងារគឺជាច្បាប់សម្រាប់គ្រប់គ្រងរាល់តំណែងតំណង ដែលកើតចេញពីកិច្ចសន្យាកាងារវាងថាកែនិងកម្មកណាប៉ុន្តែពាក្យនៅក្នុងច្បាប់កាងាថាកែគឺគេហៅថានិយោជក់ណាឲ្យកម្មកគេហៅថាកម្មកនិយោនិយោចិត្តណាបាទអញ្ចឹងយើងត្រូវដឹងពាក្យគន្លឹះរបស់ច្បាប់កាងានឹងផងដែរអញ្ចឹងច្បាប់កាងាគឺជាច្បាប់ដែលគេបង្កើតឡើងដើម្បីគ្រប់គ្រង role ទំនាក់ដំណងដែលកើតចេញពីកិច្ចសន្យាឬវិញ្ញាថាកែជាមួយនឹងកម្មកម្មកដែរអនុវត្តនៅលើទឹកដីនៃប្រទេសកម្ពុជាមិនថាថាកែឬក៏ម្ចាស់ក្រុមហ៊ុននោះគឺជាជនជាតិបរទេសណាក្រុមហ៊ុនបើកនៅក្នុងស្រុកខ្មែរត្រូវតែគោរពទៅតាមលក្ខខណ្ឌនៃច្បាប់ការងារនៅក្នុងស្រុកស្រុកខ្មែរណាបាទចេះច្បាប់ការងារគឺមានលក្ខណៈបែបនេះ បានមិនថាកិច្ចសន្យានឹងធ្វើឡើងនៅទីណាណាឬក៏ដោយពេលណាឬក៏ភាគីទាំង雙ខាងមានសេចក្តីព្រមព្រៀងអីទេណាគឺគឺអត់សំខាន់ណាសំខាន់គឺបើសិនជាធ្វើនៅក្នុងប្រទេសកម្ពុជាណាការងារនឹងធ្វើនៅក្នុងប្រទេសកម្ពុជាគឺត្រូវតែគោរពតាមលក្ខខណ្ឌនៃច្បាប់ការងារនៅក្នុងប្រទេសកម្ពុជាបាទតើច្បាប់ការងារមិនត្រូវបានយកទៅអនុវត្តចំពោះបុគ្គលិកប្រភេទណាខ្លះ ប <laughs> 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 <cười 000> ាទបើយើងនិយាយអំពីច្បាប់ការងារបាទយើងមិនបានយកតើអនុវត្តចម្ពោះការងារទូទៅគ្រប់ទាំងអស់នោះទេនោះគឺយើងយកតើអនុវត្តតែចម្ពោះកិច្ចការងារមួយចំនួនដែលពាក់ព័ន្ធដែលកំណត់ដោយច្បាប់ការងារតែប៉ុណ្ណោះប៉ុន្តែក្រៅពីនោះយើងមានលក្ខន្តិកៈឬក៏ច្បាប់ពិសេសដូច lain ទៀតសម្រាប់គ្រប់ក្រងទៅលើបុគ្គលិកផងដែរបាទចឹងច្បាប់ការងារមិនត្រូវបានយកតើអនុវត្ត ច nghe... ាំពុះការងារមួយជំនួយសូមជួយចុច subscribe លើ channel ទី1គឺចៅក្រមខាងតលាការបាទគឺចៅក្រមខាងតលាការគេមានច្បាប់ពិសេសរបស់គេក្នុងការគ្រប់គ្រងក្នុងការធ្វើកិច្ចការងារហ្នឹងបាទបើយើងនិយាយអំពីចៅក្រមយើងដឹងថាគាត់កាន់ការងារខាងការដោះស្រាយឬក៏ជំនុំជម្រះក្តីណាបាទអញ្ចឹង គាត់មានលក្ខខណ្ឌពិសេសក្នុងការធ្វើកិច្ចការងាររបស់គាត់យ៉ាងម៉េចគាត់ចោះទៅបំពេញបេសកកម្មរបស់គាត់យ៉ាងម៉េចគឺជាលក្ខណ្ឌតកពិសេសមិនមែន strict នៅក្នុងច្បាប់ការងារមួយថ្ងៃ8ម៉ោងមួយសប្តាហ៍ធ្វើការងារ5ថ្ងៃនោះទេណាអត់ដូចគ្នាទេបាទទី2មិនយកតະអនុវត្តចម្ពោះជុនដែលតែងតាំងឲ្យធ្វើការជាអចិន្ត្រៃយ៍ក្នុងក្របខ័ណ្ឌរដ្ឋណាបាទក្នុងក្របខ័ណ្ឌរាជការសាធារណៈដែលយើងតែងតាំងទៅថាក្របខ័ណ្ឌរដ្ឋណាណា បាទអញ្ចឹងសម្រាប់ជនដែលតែងតាំងក្នុងក្របខណ្ឌរាជការសាធារណៈបាទនោះដូចជាគ្រូបង្រៀនបាទហើយហ្នឹងគឺយើងអាចបានគឺយើងអាចបានយកច្បាប់ការងារហ្នឹងមកអនុវត្តទេណាខ្ញុំឧទាហរណ៍ដូចជាគ្រូបង្រៀនអញ្ចឹងគ្រូបង្រៀនជាងហ្នឹងគេថាគាត់ អនုវត្តការងារគាត់បំមងបង្រៀនសម្រាប់គ្រូនៅវិទ្យាល័យមួយសព្ទាគឺ16ម៉ោងណាមួយសព្ទា16ម៉ោងអញ្ចឹងម៉ោងក្រៅពីនោះគឺគាត់ធ្វើកិច្ចការងាររដ្ឋបាលណាដូចជាការសរសេរកិច្ចតែងការឬក៏ការស្រាវជ្រាវអីផ្សេងៗជាដើមណាបាទដូច្នេះនិយាយឃើញលក្ខន្តិកៈវិសេស ប្រើផ្សេងគ្នាអញ្ចឹងដល់ពេលវ៉ាកងណាសិស្សវ៉ាកងវ៉ាកងវិសមការតូចឬក៏វិសម althok វ៉ាវិសមការធំអញ្ចឹងគ្រូបង្រៀនគាត់មិនតាន់ឆក់គេមិនមានច្បាប់ឲ្យគាត់ឈប់ទេប៉ុន្តែសិស្សសម្រាប់សុខថាគ្រូនេះគ្រូគាត់មានសិស្សសានរបស់សិស្សមកពីណាដើម្បីបង្រៀនប៉ុន្តែបើសិនករណីក្រសួងឬក៏មន្ត្រីត្រកាសាលាត្រកាអង្គភាពត្រកាគាត់ត្រូវតែបង្ហាញវត្តមាន ណាបំពេញការងារដូចគ្នាបាទអញ្ចឹងឃើញលក្ខណ្ឌិកាហ្នឹងវាផ្សេងគ្នាអញ្ចឹងបាទមួយទៀតគឺបុគ្គលិកនគរបាលកងតពឬកងនគរបាលក៏មិនត្រូវស្ថិតនៅក្រមច្បាប់ការងារដែរបាទអញ្ចឹងដូចដែលបងប្អូនធ្លាប់ឮគេនិយាយលេងណាបាទណាគេហៅថាតាហ៊ានពេលអឹមបលីសហ្នឹង បាទថ្ងៃសម្រាកគាត់នៅថ្ងៃណាបាទថ្ងៃឈប់សម្រាករបស់គាត់ថ្ងៃសម្រាករបស់គាត់បាទស្ទើរគេនិយាយលេងតតគ្នាអញ្ចឹងឯងសុខថាអឺបលិសទិហានបាទ PM អីហ្នឹងតើថ្ងៃសម្រាកគាត់នៅថ្ងៃណាបាទអ្នកខ្លះគេថាធម្មតាតើថ្ងៃសម្រាកគឺថ្ងៃអាទិត្យដែរបាទគេគាត់ឆ្លើយថ្ងៃអាទិត្យដែរដល់ពេលចម្លើយរបស់គេគេថាអឺពួកគាត់ថ្ងៃសម្រាករបស់គាត់គឺថ្ងៃពុទ្ធណាថ្ងៃពុទ្ធ យើងឆ្ងល់ចុះម៉េចបានទៅថ្ងៃសម្រាប់ថ្ងៃពុទ្ធទៅវិញបាទថ្ងៃសម្រាប់ថ្ងៃពុទ្ធព្រោះពួកគាត់មិនមានថ្ងៃសម្រាប់ទេណាពួកគាត់មិនមានថ្ងៃសម្រាប់ឯងបើពួកគាត់មានថ្ងៃសម្រាប់ឥឡូវយើងមើលឧទាហរណ៍ដូចកងទ័ពការពីព្រំដែនថាឧទាហរណ៍ថាព្រំដែនខ្មែរថៃយើងសម្រាប់ថ្ងៃអតីតចុះបងថ្ងៃអតីតគេដាក់តួមកបាញ់ប្រាវយ៉ាងម៉េចទៅបលិះសម្រាប់ថ្ងៃអតីត តែចង្ការទឹកចោចេញលួចពេញវាលអញ្ចឹងចាំថ្ងៃច័ន្ទទៅចាំចាប់ហ៎បាទឃើញទេច្បាស់អត់មានថ្ងៃសម្រាប់ទេអត់ចេះមិនបានថាចម្លើយមានថ្ងៃពុទ្ធបាទចម្លើយថ្ងៃពុទ្ធនោះគឺពុទ្ធចពោះពុទ្ធឈឹកក្បាលវិលមុខអីអញ្ចឹងក្រុនក្ដៅអីអញ្ចឹងឃើញទេហ្នឹងថ្ងៃពុទ្ធបាទបាទ ជាមិនថាបុគ្គលិកនគរបាលក៏អង្គតបក៏ស្រួលនឹងគឺមិនស្ថិតនៅក្នុងលក្ខណ្ឌិកៈនៃច្បាប់ការងារទេមិនមែនធ្វើការងារមួយថ្ងៃ8ម៉ោងមិនមែនធ្វើការងារមួយសប្តាហ៍5ថ្ងៃនោះទេបាទច្បាប់ការងារមិនត្រូវបានយកអនុវត្តផងដែរចំពោះបុគ្គលិកដែលធ្វើការងារតាមផ្លោកអាកាសនីវីសមត់ដែលគ្រប់គ្រងដោយច្បាប់ពិសេសអញ្ចឹងអ្នកដែលធ្វើការងារតាមនីវីសមត់តាមផ្លោកអាកាសហ្នឹងក៏ដូចគ្នាដែរ បាទមិនត្រូវបានយកច្បាប់ការងារទៅអនុវត្តចំពោះពួកគាត់ទេបាទយើងដូចគ្នានិយាយលេងដូចគ្នាដែរណាមានរឿងមួយគេនិយាយថាឥឡូវយន្តហោះកំពុងហោះនៅលើសមុទ្រ Pacific បាទថាកូលដៅរបស់គាត់มันទាន់ដល់ទេត្រូវចំណាយពេល5ម៉ោងឬក៏6ម៉ោងទៀតបានទៅដល់ប៉ុន្តែកាប៊ីតែនណាភីឡុតណាបាទ pilot ដែលបើកយន្តហោះហ្នឹងគាត់ថាអស់ម៉ោងគាត់ហ្នឹងមួយថ្ងៃគាត់ធ្វើ8ម៉ោងឥឡូវមកដល់លើសមុទ្រហ្នឹងគឺគាត់អស់ម៉ោងគ្រប់ម៉ោងគាត់8ម៉ោងចឹងគាត់ត្រូវការឈប់គាត់សម្រាកទៅយន្តហោះហ្នឹងត្រូវតណាបាទណាគេតៃនិយាយលេងចឹងណាបាទចឹងតណា បាទជិះមាននេថាការគ្រប់គ្រងដោយលេខណ្ឌិកៈពិសេសអត់មានយកច្បាប់ការងារទៅមួយថ្ងៃ8ម៉ោង8ម៉ោងនៅលើមហាសមុទ្រស្ពាប់តែឈប់ប្រឡែងចោតចោលហើយរតនាហើតនាហើទៅអឺអត់អត់បានទេណានឹងមិនត្រូវបានយកទៅអនុវត្តចំពោះអ្នកបំរើនៅក្នុងផ្ទះបាទប៉ុន្តែពួកគាត់មានសិទ្ធិប្រើប្រាស់សហជីពនេះច្បាប់ការងារផងដែរ អ្នកអំរើនៅតាមផ្ទះដូចគ្នាដែរយើងមិនអាចយកច្បាប់ការងារទៅប្រើជាមួយពួកគាត់បានទេណាម៉ាត់ថ្ងៃ8ម៉ោង8ឯណាអ្នកធ្វើការងារនៅតាមផ្ទះហ្នឹងមែនហ៎បាទតែនៅដេកហ្នឹងអីហ្នឹងដាំបាយដាំទឹកទៅផ្សារទិញម្ហូបបាទយប់ម៉ោង4ម៉ោង10អីនៅបើកទ្វារបើកអីឲ្យម្ចាស់ចាញ់ចូលអីអញ្ចឹងបាទអញ្ចឹងអត់មានច្បាប់ការងារទេណាគ្រាន់តែមានលក្ខណ្ឌតិក្កៈពិសេសដែល សិទ្ធិក្នុងក្រមការប្រើប្រាស់សហជីពនេះច្បាប់ការងារអញ្ចឹងបើមានការរំលោភបំពានឬក៏ប្រើប្រាស់សិទ្ធិរបស់ថាម្ចាស់ផ្ទះហ្នឹងដែលអាចតវ៉ាគាត់ដូចជាខ្ញុំជាជិះដូចជាអ្នកបម្រើដែលមិនគោរពទៅលើលក្ខខណ្ឌនៃកិច្ចសន្យាបាទហ្នឹងគឺគាត់មានសិទ្ធិក្នុងការប្តឹងឬក៏តវ៉ាបាទតើកម្មក យើងមិនដដែលដឹងថាកម្មកកគេចចែងជាប្រមាណប្រភេទប្រមាណណាបើយើងប្រហែលជាគិតថាកម្មកកពីរប្រភេទណាស្រីមួយប្រុសមួយកម្មកកដែលមានអីនេះខ្លះគឺមាន3ផ្ទើមួយទៀតចឹងណាបាទអញ្ចឹងកម្មកកនយោជិតតាមប៉ិតគឺគេចែកចែងជាពីរប្រភេទណាទី1គឺកម្មកកជាប់លាប់ដែលគេថាកម្មកកអចិន្ត្រៃក៏ចាប់យកជំនាញធ្វើកិច្ចការងារមួយប្រកត បាជាហើយរយៈពេលយូរណាបាទកម្មកឲ្យគាត់ធ្វើការងារមួយប្រកាសបជាឲ្យក្នុងរយៈពេលយូរបាទឧទាហរណ៍ដូចជាកម្មកកម្មការនីធ្វើការរោគចាក់អញ្ចឹងអញ្ចឹងគាត់ចូលធ្វើការងាររហូតជាអជិនត្រៃណាអ្នកខ្លះ10ឆ្នាំអ្នកខ្លះ20ឆ្នាំអ្នកខ្លះ5ឆ្នាំអ្នកខ្លះ3ឆ្នាំអីចឹងនិយាយទៅរយៈពេលយូរបាទគេហៅថាកម្មកចប់លោកទី2គឺកម្មកនយោជិតម្ដងម្កាល គណៈកម្មការនយោបាយចិត្តម្ដងម្កាលនេះគឺសម្ដៅទៅលើប្រភេទគណៈកម្មការដែលធ្វើការងារជොបលួតដែរទីមួយណាបាទមិនតែគាត់ធ្វើការងារជොបលួតធ្វើការងារប្រកបដែរមិនតែរយៈពេលខ្លីណាគាត់អត់បានជាប្រចាំទេទាហរដូចគណៈកម្មការសํานងបាទគាត់ធ្វើឲ្យមកលវេយឹងអញ្ចឹងទៅផ្ទះមកលវេយឹងគាត់ឈប់ឃើញទេ ជាម្នាក់គាត់ធ្វើការងារចប់មកគម្រោងរបស់គេនឹងដែរតែប៉ុន្តែរយៈពេលវាអត់អត់យូរអត់វែងរយៈពេលខ្លីអញ្ចឹងគេអត់ចាត់ទុកគាត់ជាគណៈកម្មការចប់លាប់ទេជាគណៈកម្មការដំណាក់កាលបាទមួយទៀតគណៈកម្មការដែលធ្វើការងារមុពេលមុពេលធ្វើជប់ធ្វើធ្វើមួយລະດັບមួយລະດັບអញ្ចឹងបាទអញ្ចឹងអ្នកខ្លះគាត់ធ្វើតាមពេលគាត់ទំនេរបាទគាត់ទំនេរអញ្ចឹងទៅគាត់ចោះទៅដូចជាទៅ research ទៅអីអញ្ចឹងឃើញណាគាត់ធ្វើនឹងពេលដែលគាត់ទំនេរគាត់ឆ្លៀតពេល បាទឆ្លាតពេលបាទធ្វើចប់មកគម្រោងគាត់ឈប់ទៅបាទអញ្ចឹងគាត់ធ្វើតាមរដូវហ៎ឥឡូវរដូវហ្នឹងបេសផ្លៃឈើគាត់ឡើងទៅថៃណាទៅថៃទៅស៊ីឈ្នួលបេសផ្លៃឈើស៊ីឈ្នួលអីចឹងទៅគាត់បន្តឡប់មកវិញបាទអញ្ចឹងគេចាត់ទុកថាជាកម្មកនយោបាយចិត្តម្ដងម្ដងម្កាលណាតើការបើកប្រាក់ឈ្នួលចែកចែងជាប៉ុន្មានប្រភេទបាទយើងនិយាយអំពីការបើកលុយណាបើកលុយ ចិការបើកប្រាក់ឈ្នួលនឹងគឺយើងចែកចែងជា3ប្រភេទណាបាទយើងចែកចែងជា3ប្រភេទប្រភេទទី1គឺសំដៅទៅលើកម្មកតាដែលគាត់ធ្វើការងារតាមពេលហ្នឹងគាត់បើកប្រាក់ខែហ្នឹងតាមពេលបាទតាមពេលមានដូចជាម៉ោងជាថ្ងៃជាខែជាដល់បាទនៅខ្លះគាត់ធ្វើគិតម៉ោងបាទដូចគ្រូបង្រៀនណាបាទគ្រូបង្រៀនគាត់មិនមែនកម្មកតាណា បាទយើងសំដៅលើកម្មគកវិញកម្មគកនេះគាត់ធ្វើការងារផាត់តាមបាទនឹងគិតម៉ោងកម្មគកគាត់ធ្វើការងារជាថ្ងៃនេះដោយកម្មគកសំដងនេះខ្លះបើជាថ្ងៃនេះខ្លះបើជាអាទិត្យនេះខ្លះបើកាលាខែម្ដងបាទហើយនឹងកម្មគកបើជាប្រាក់ខែបាទហើយទី2គឺប្រភេទកម្មគកដែលគាត់គិតទៅលើបរិមាណផលិតផលឬក៏ម៉ៅការហើយទីហ្នឹងយើងបាញ់ធ្នាំស្មៅបាទចាំយើងបច្ចកាគាត់គិត មកហៃតានឹងប្រមាណណាបាទបាញ់ធ្នាមហៃតាគាត់គិតបាទឬក៏គាត់ម៉ៅបាទដូចព្រោះស្រូវណាពង្រោះស្រូវហៃតាយកប្រមាណ50000បាទនេះគេហៅថាម៉ៅកាហើយទី3គឺសំដៅលើកម្មកនយោជិតអဲយកកម្រៃជើងសារណាយើងតែងតែហៅថាកុំចង់បាទណាកុំចង់អញ្ចឹងគាត់អាចបានស៊ីប្រខែអាចបានស៊ីម៉ោងស៊ីថ្ងៃទេ បាទតែគាត់ធ្វើការងារដែរណាធ្វើការងារយើងដែរតែគាត់គិតកំរៃជាងសាឧទាហរណ៍ដូចជាយើងផ្ញើតំណិញអ៊ីចឹងណាបាទផ្ញើតំណិញឲ្យតាមរត់យានឈ្នួលតាមអ៊ីចឹងណាបាទគាត់ស៊ីឈ្នួលយើងប៉ុន្តែគាត់ស៊ីឈ្នួលជាលក្ខណៈយកកំរៃជាងសាគាត់ទៅមួយជើងគាត់យកបានណា បាទឬក៏មួយទៀតគេថាប្រមាណផលិតផលដែរហ្នឹងបើសិនជាមើលអីវ៉ាន់តិចឬច្រើនអីហ្នឹងទៅតែប្រភេទអីវ៉ាន់តិចហ្នឹងក៏យកតែអមលក្ខណៈឥឡូវកំមួយជើងហ្នឹងបាទប៉ណ្ណេះណាមួយជើងបន្តគេណាជាកម្ពុជាជើងសាអញ្ចឹង Head away បានជាចាំបាច់ត្រូវវឹកវឿនកូនជៀងបាទនេះយើងនិយាយតទៅទៅនឹងកូនជៀងអញ្ចឹងបងប្អូនបងប្អូនប្រហែលជាដឹងហើយមែនទេកូនជៀងបាទកូនជៀងមិនមែនកូនរបស់មេជៀងទេណា

កូនជាងនឹងគាត់ទទួលបានចំណាញច្បាស់លាស់ហើយនឹងមានក្រមសិលធម៌ល្អមុននឹងចេញទៅបំពេញការងារចឹងកាលណាគាត់ចេះដោយមិនមានគ្រូបាទចាណាចំណាញដែលគាត់យកទៅអនុវត្តយកទៅធ្វើនឹងគឺអត់មានបច្ចេកទេសទំនើបទៅហើយបាទលើឧទាហរណ៍ដូចជាជាងសម្ងងចាជាឧទាហរណ៍ណាគាត់អត់បានរៀនពីសាលាមកហើយណាគាត់ដើរធ្វើជាមួយឪពុកម្ដាយគាត់យូរមកទៅគាត់ចេះ bây chết còn bài cầm đất nước tàu chuyển đào màu cả cái, à, Sẽ phía lưu sâu bạn bạc Bạc ta so chẳng tư Bạc Riêng bạc Bà kìa xảy nhầm đấy nữa Bà Nhưng to trên dạp nữa Bà dạp Chạc. ជើងចេញមកនោះដូចនៅកំប៉ុងចាមហ្នឹងបាក់ចុះមកដល់គាត់អត់មានចំណាញច្បាស់លាស់ហើយចេះកាណាយើងអត់បានពឹកពើត្រឹមត្រូវទេគាត់ចេញទៅគឺអត់មានចំណាញច្បាស់លាស់ហើយហើយមួយទៀតតេត োন ទៅនឹងក្រមសិលធម៌ផងដែរតេត োন ក្រមសិលធម៌កាណាគាត់មិនទទួលបានការអប់រំទេគាត់អត់មានសិលធម៌ក្នុងការប្រកបចំណាញជីវិតឯងបាទអញ្ចឹងមូលហេតុទាំងអស់នោះដែលយើងចាំបាច់ត្រូវតែពឹកពើកូនគុណជា ជាការផ្កបើគុនជៀងត្រូវទៀមទានៅលិខានមួយចំនួនដូចជាទី1ឈ្មោះអាយុជំនាញវិទ្យាជីវៈនិងទីលំនូវរបស់គ្រូនឹងគុនជៀងណាបាទអញ្ចឹងគ្រូនឹងឈ្មោះអីណាគ្រូដែលទទួលបង្រៀនវិទ្យាជីវៈណាដែលបង្រៀនគុនជៀងឈ្មោះអីអាយុប្រមាណហើយគាត់បើកជំនាញវិទ្យាជីវៈធ្វើអីណាហើយទីលំនូវគាត់នៅណា ចឹងយើងត្រូវកាដឹងអញ្ចឹងរហូតថាគាត់ឈ្មោះកអាយុ28ឆ្នាំមានចំណាញជាជាងម៉ាសិនត្រជៀកទីលំនៅនៅភូមិសំរោងអញ្ចឹងទៅបាទហើយកូនជាងឈ្មោះអីឈ្មោះខអាយុ19ឆ្នាំបានចេះឈ្មោះរៀនវិទ្យាជីវៈជួសជុលម៉ាសិនត្រជៀកណាទីលំនៅនៅភូមិសំរោងបាទដូច្នេះអញ្ចឹង អឺឈ្មោះទីលំណៅខុសគ្នាក៏បានដែរបាទខ្ញុំនិយាយហរទៅថាដូចគ្នាអញ្ចឹងណាអឺឈ្មោះវិជាជីវៈនឹងទីលំណៅរបស់អាណាវិជ្ជាបាលកូនជាងអញ្ចឹងកូនជាងមានអង្គបណ្ដារមានមុខរបរធ្វើអីទៅដាក់ផងដែរកាលប៉តិឆេតនឹងរយៈពេលនៃកិច្ចសន្យាអញ្ចឹងកន្លែងនេះគឺសំដៅលើការប៉តិឆេតនៃការបង្រៀនឬក៏ការបណ្ដុះបណ្ដាលកូនជាងអញ្ចឹងក្នុងជំនាញជួសជុលម៉ាស៊ីនត្រជាក់ហ្នឹងតើគ្រូមានអឺការប៉តិឆេតក្នុងការកំណត់បង្រៀននឹងរយៈពេលប្រមាណមានការកំណត់ក្នុងរយៈពេលប្រមាណ 3ខែ5ខែកន្លះឆ្នាំឬក៏មួយឆ្នាំឧទាហរណ៍ណាជាទីហោថាមួយឆ្នាំណាជੁੱជជុលសិនជិះណាអរគុណសោះនេះចេះមានចំនួនប៉ិតប្រកាសយកទៅអនុវត្តបាទចឹងក្នុងមួយឆ្នាំហ្នឹងត្រូវធ្វើអីខ្លះណាតិចតិចយើងនឹងឃើញខាងក្រោមលក្ខខណ្ឌនៃការផ្ដល់កម្រៃភោះភីអាហារលម្អនៅក្នុងវត្ថុផ្សេងទៀតឃើញណាបាទនេះលក្ខខណ្ឌនៅក្នុងការរយៈពេលនៃការសិក្សាឯង តែគ្រូនឹងផ្ដាល់អីខ្លះទៅដល់កូនសិស្សនៅពេលរៀនហ្នឹងណាដូចជាកំរៃអញ្ចឹងរៀនយើងមានទ្រឹស្ដីនឹងការអនុវត្តជាក់ស្ដែងបាទទ្រឹស្ដីរៀននៅសាលាដល់ពេលអនុវត្តជាក់ស្ដែងទៅជាមួយគ្រូណាទៅតមសិនជាទៅជួសជុលទៅដំឡើងអីគេអញ្ចឹងទៅបាទអញ្ចឹងពេលដែលកូនសិស្សទៅអនុវត្តហ្នឹងតើគ្រូមានការផ្ដល់កំរៃអីដែរអត់ណាទីហ្នឹងទៅមួយពេលអញ្ចឹងទៅមួយថ្ងៃឲ្យ20000រៀល ឬក10000រៀលដោយសារនៅជាសេះប៉ុន្តែផ្ដល់ការលើកចិត្តឲ្យគាត់ទៅពេញអីហូមអញ្ចឹងទៅបាទហើយរយៈពេលស្នាក់នៅនៅក្នុងផ្ទះហ្នឹងការសិក្សាហ្នឹងទទួលខុសត្រូវលុះការស្នាក់នៅនៅសាលាដែរអត់ណាកូនសេះដែលទៅរៀនហ្នឹងហើយអាហារការហូបចុកហ្នឹងយ៉ាងមិនដែរណាគួរមេជាងទទួលខុសត្រូវឬក៏យ៉ាងម៉េចបាទអញ្ចឹងយើងត្រូវដាក់លក្ខខណ្ឌហ្នឹងទាំងអស់មួយទៀតគឺ មុខវិជាដែលនយោសាគ្រឹះបានចុះកិច្ចសន្យាមករៀនកូនជៀងអញ្ចឹងបើករណីដែលជាសាលាជាសហគ្រាសដែលគេធំមានចំណូលច្រើនត្រូវបញ្ជាក់ឲ្យច្បាស់លាស់ផងដែរណាជាវិញមានការផន់ច្រឡំបាទឬក៏មានភាពជំរងចម្រាស់កាត់ឡើងនៅពេលក្រោយឧទាហរណ៍ថាគាត់ចុះឈ្មោះរៀនជាជិលទូររស័ព្ទដៃស្រាប់ដល់ពេលគាត់ថា គេគាត់មិនបានរៀនជុះជុលទូសាប់ដែរក៏រៀនជុះជុលរថយន្តតែតម្លៃខុសគ្នាហើយកិច្ចសន្យាអត់មានអញ្ចឹងកូនជាងគាត់ថាគាត់បងលុយហើយរៀនកិច្ចជុះជុលរថយន្តមិនឯក៏មកបង្រៀនគាត់ជុះជុលទូសាប់ដែរបាទអញ្ចឹងអានឹងជីវៀងបកាកាត់ឡើងអញ្ចឹងណាបាទប្រាក់បំណាច់ដែលត្រូវចែងឲ្យក្នុងករណីរំលាយកិច្ចសន្យាបាទអញ្ចឹងនេះករណីរំលាយកិច្ចសន្យាមកនេះថាលុបកិច្ចសន្យាណានៅពេលដែលអត់ទាន់ដល់ការកំណត់ តាយងត្រូវបងប្រាក់បំណាច់នឹងឲ្យប្រមាណភាគរយនៃប្រាក់ដើមឧទាហរណ៍ថាកូនជាងគាត់ចេះឈ្មោះរៀនគាត់បងលុយឲ្យស្ាប់តែគាត់អត់បំពេញកតបកិច្ចក្នុងការធ្វើជាសិស្សឯងគាត់ទៅរៀនមួយថ្ងៃខានមួយថ្ងៃមួយថ្ងៃកាត់មួយថ្ងៃកោណាអញ្ចឹងមេជាងគាត់មានសິດក្នុងការ អប្រុមណែនាំបើករណីអប្រុមណែនាំស្ដាប់គាត់មានស្ទឹកក្នុងការរំលាយកិច្ចសន្យាក្នុងការដឹកវើគូនជៀងចោលហើយការរំលាយកិច្ចសន្យាហ្នឹងតើត្រូវបង់ប្រាក់មកឲ្យគូនជៀងវិញប្រមាណភាគរយក្នុងចំណោមប្រាក់ដែលគូនជៀងបានបង់ទៅលើជំនាញជីវៈបានឬក៏មេជាងផ្លាស់ប្តូរទីលំនៅផ្លាស់ប្តូរមុខរបរផ្លាស់ប្តូរអីចឹងតើត្រូវបង់ប្រាក់ បំណាច់ឲ្យកូនជាងព្រមតាមក្នុងករណីដែលមេជាងគាត់រំលាយកិច្ចសន្យាគាត់ផ្លាស់ប្តូរទីលំនៅឲ្យអញ្ចឹងបាទអញ្ចឹងត្រូវដាក់នៅក្នុងហ្នឹងហ្នឹងឯងអស់បងបាទហើយកតាបកិច្ចសំខាន់ៗរបស់គ្រូនិងកូនជាងក្នុងកំឡុងពេលសិក្សានឹងការបង្រៀនបាទអញ្ចឹងគាត់ធ្វើឲ្យខ្លះណាដោយឧទាហរណ៍ថាគ្រូបង្រៀនគ្រូវឹកវើហ្នឹងគាត់ត្រូវមានទំនួលខុសត្រូវបងដោះបណ្តោះបណ្តាល កូនជាងឲ្យមានចំណៀងបិទប្រកាសយកចិត្តទុកដាក់ក្នុងការបង្រៀនឲ្យអស់ពីសមត្ថភាពហើយកូនជាងត្រូវយកចិត្តទុកដាក់ក្នុងការទទួលយកចំណេះដឹងដែលគ្រូបានផ្ដល់ឲ្យនិងធ្វើតាមការណែនាំរបស់គ្រូបាទទាំងការសិក្សាទៅលើទฤษฎីនិងការអនុវត្តដូចដើមហើយទៅវិញបានជាចាំបាច់ហើយទៅវិញបានជាចាំបាច់ត្រូវមានកិច្ចសន្យាការងារបាទនេះយើងចូលដល់ការងារវិញណា អញ្ចឹងរាល់ការធ្វើការងារភិកច្រើនគឺយើងមានកិច្ចសន្យាដោយខាងមិនបានទេណាមិនថាការងារតូចធំប៉ុណ្ណាយើងច្រើនតែមានកិច្ចសន្យាហើយព្រោះយើងអាចអាចຕົកចិត្តគ្នាបានទេណាមនុស្សបាទនិយាយហើយជំនការអត់មានអីជីផុសតាំងគាត់ក្លាសបាទដែលកិច្ចសន្យាហ្នឹងគឺឃើញមានទម្រងពីរយ៉ាងបាទផ្សេងគ្នាមួយយើងឃើញជាកិច្ចសន្យាបែបផ្ដាល់ຫມត់ណា ប <S 々> ាទគេកិច្ចសន្យាផ្ដល់ຫມាត់ដែលការងារទុចតាចឧទាហរណ៍ដូចជាជួលឲ្យទៅបាញ់ធ្នាំស្មៅជួលឲ្យទៅពង្រោះស្រូវជួលឲ្យទៅបេះស្វាយចន្ទីអីចឹងឃើញណាបាទអញ្ចឹងអះហ្នឹងកិច្ចសន្យាដែលយើងធ្វើដោយផ្ដល់ຫມាត់ដល់ពេលមួយទៀតយើងឃើញជាតម្រងកិច្ចសន្យាដែលធ្វើជាលិលាក់អសណាបាទកិច្ចសន្យាដែលធ្វើជាលិលាក់អសមានក្រដាស់មានលិខិតស្នាមត្រឹមត្រូវបាទអញ្ចឹងមូលហេតុដែលយើងចាំបាច់ធ្វើកិច្ចសន្យាការងារគឺ ដើម្បីការពៀផលបរជ័យរវាងភាគីទាំងសងខាងណាទាំងកម្មកតាទាំងថាតកាទាំងនយោជកទាំងនយោនយោជិតបាទអញ្ចឹងការពៀផលបរជ័យឲ្យគ្នាទាំងសងខាងទេបាទអញ្ចឹងការពៀយ៉ាងម៉េចឧទាហរណ៍ដូចខ្ញុំថាអញ្ចឹងថាអាចមានភាគីណាមួយគាត់រំលាយកិច្ចសន្យាអាងតែគ្មានផោះតាងអាងតែគ្មានកិច្ចសន្យាគាត់រំលាយចោលណាគាត់ឧទាហរណ៍ដូចបុកកលឹកគាត់ពងធ្វើការសឹកសឹកគាត់ខ្លាចអតីតភាពការងារគាត់ច្រើនអញ្ចឹងទៅ អត់មានកំហុសឆ្គងហ្នឹងគាត់ណាឡើប្រឈប់ហេសកន្លែងយើងឡើងត្រូវការបុគ្គលិកហេសបាទឈប់បាទអញ្ចឹងបុគ្គលិកនឹងត្រូវខាតដល់ពេលបុគ្គលិកវិញកម្មករវិញធ្វើការងារនៅកន្លែងនឹងសុកសងកំពុងមានស្នាដៃមានអីល្អតកែពងពេញចិត្តណាតែគាត់រកការងារផ្សេងបានប្រាក់ខែខ្ពស់គាត់លាឈប់បាទអញ្ចឹងធ្វើឲ្យមានផលប៉ះពាល់ទឹកសខាអញ្ចឹងជា head យើងចាំបាច់ត្រូវតែធ្វើកិច្ចសន្យាការងារនឹងដោយខានមិនបាទ កិច្ចសន្យាការងារវាមានលក្ខណៈយ៉ាងដូចបេចខ្លះបាទបើយើងនិយាយអំពីកិច្ចសន្យាការងារវាមាន3ប្រភេទណាបាទកិច្ចសន្យាការងារគឺមាន3ប្រភេទទី1គឺកិច្ចសន្យាសាក់លបងការងារបាទអញ្ចឹងពាក្យថាសាក់លបងមានន័យថាយើងអត់ទាន់ខ្លាយទៅជាបុគ្គលិកជាកម្មករពេញសិទ្ធទេ យើងកំពុងតែស្ថិតនៅក្រមការតាមដានមើលលើសមត្ថភាពរបស់យើងក្នុងការបំពេញការងារឧទាហរណ៍ថាក្រុមហ៊ុនមួយគេត្រូវការរើសបុគ្គលិកផ្នែកកេណីយើងដាក់ពាក្យទៅសម្ភាសជាប់ណាសម្ភាសជាប់ហើយបើសួរថាជាប់នឹងយើងខ្លាចទៅជាបុគ្គលិករបស់គេពេញសិទ្ធិហើយនៅនៅទេណាយើងអត់ទាន់ខ្លាចជាបុគ្គលិកពេញសិទ្ធិទេគេត្រូវការយើងធ្វើការងារសាកល្បងឲ្យគេមើលសមត្ថភាពយើងរយៈពេល3ខែណា បាទអញ្ចឹងការតេស្តស័ក្តិបងសមត្ថភាពការងារនឹងវាមានប្រភេទទៀតបាទមានកម្មកតាជំនាញមានកម្មកតាមិនជំនាញបាទអញ្ចឹងគេចែកទៅជារយៈពេលមាន1ខែមាន2ខែមាន3ខែអញ្ចឹងទៅបាទអញ្ចឹង3ខែទីហោថា3ខែដែលយើងត្រូវធ្វើការងារស័ក្តិបងឲ្យគេមើលក្នុងរយៈពេល3ខែហ្នឹងយើងទទួលបានប្រាក់ខែដែរប៉ុន្តែប្រាក់ខែរបស់យើងអត់ពេញលេងទេណាជាប្រាក់ ឧបធមមកគេអាចຫາប្រាក់ខែហ្នឹងគេហៅប្រាក់ឧបធមក្នុងរយៈពេលបិញការងារសាក់លបងបាទគេឲ្យថ្លៃសាំងគេឲ្យថ្លៃហូបចុកអីអញ្ចឹងឧទាហរណ៍ថាប្រាក់ខែបើចូលទៅពេញសិតបាន300គេឲ្យយើងត្រឹម200ឬក៏70ម៉ឺនអីអញ្ចឹងបាទណាឲ្យយើងសាក់លបងគ្រប់3ខែបានយើងចាប់ដើមបន្តកិច្ចសន្យាថាបើមានសមត្ថភាពធ្វើការឲ្យគេពេញចិត្តឲ្យគេហៅយើងចុះកិច្ចសន្យាធ្វើការងារជាបុគ្គលិកពេញសិតដែរបានយើងចូលទៅលក្ខខណ្ឌកិច្ចសន្យាមួយផ្សេងទៀត នោះគឺកិច្ចសន្យាបាទអញ្ចឹងពីរហ្នឹងមួយណាក៏ធ្វើអាស្រ័យលើថាកាយណាបាទមានកិច្ចសន្យាកំណត់ធរវេលានិងកិច្ចសន្យាມັນកំណត់ធរវេលាអញ្ចឹងកិច្ចសន្យាទាំងពីរហ្នឹងណាអាស្រ័យលើថាកាយទេបើក្រុមហ៊ុននឹងកន្លែងនឹងគេត្រូវការឲ្យកម្មកឲ្យបុគ្គលិកនឹងចោះកិច្ចសន្យាជាលក្ខណៈកំណត់ពេលវេលាយើងត្រូវចោះកំណត់តាមគេបើមិនបើគេកំណត់ថាសូមឲ្យចោះមិនកំណត់ពេលវេលា ហើយយើងក៏ចោះអត់កំណត់ពេលវេលាគ្រាន់តែផលប្រយោជន៍វាខុសៗគ្នាបន្តិចទេណានៅក្នុងកិច្ចសន្យាទឹកទីនឹងអញ្ចឹងខុសគ្នាក្នុងកិច្ចសន្យាដែលមានកំណត់ធារវេលានេះជាកិច្ចសន្យាដែលកំណត់កាលបញ្ឆេតនៃការជួលហើយនឹងចប់បាទកំណត់កាលបញ្ឆេតជួលហើយនឹងចប់ពរទ្យាថាយើងជួលធ្វើការងារនៅថ្ងៃទី1ខែ8ឆ្នាំ2020បាទគេទទួលយើងធ្វើជាបុគ្គលិកពេញសិទ្ធដែរតែយើងបញ្ចប់ ដាច់កិច្ចសន្យាដាច់កងត្រានៅពេលណាគេអោយធ្វើកិច្ចសន្យាមួយឆ្នាំម្ដងអញ្ចឹងថ្ងៃទី1ខែ8 2021យើងដាច់កិច្ចសន្យាបើគេត្រូវការយើងទៀតយើងចុះកិច្ចសន្យាបន្តទៀតបើគេអត់ត្រូវការទេយើងចប់កិច្ចសន្យាបើគេជូនដំណឹងយើងមុនខ្លះខែអញ្ចឹងទៅបាទយើងត្រូវរកការងារថ្មីផ្សេងទៀតបាទនេះគឺជាកិច្ចសន្យាកំណត់ពេលវេលាហើយតកាលដូចគ្នាដែរ kiện miền đánh dương chẳng không dạ p để nó không cạnh sàn giá nữa là hỗ trợ cạnh sàn giá tới cái ai miền mình chụp dương tại các cả này để dương thưa càng nghe đòi mình vô chất tục đã rư cò bằng co lại cả nãy mình bỏ cả đây thôn ngố từ kia miền không cá đỏ dương tránh mình chụp dương và hai sầm ráp bộc lắc đôi khi cả dương cho cạnh sàn giá cầm nạt p đi បើមិនតន់ចប់កិច្ចសន្យាយើងអាចដាក់ពាក្យសុំឈប់ដើរចេងបាននេះអាចបដូរការងារបាននេះយើងត្រូវនៅឧដលគ្រប់កិច្ចសន្យានឹងចាប់បានយើងមានសិទ្ធិដើរដើរចេងឃើញណាបាទអញ្ចឹងពេលដែលចាប់យើងដាក់ពាក្យសុំលាលែងឈប់ពីការងារហើយយើងទៅដាក់ពាក្យរកការងារថ្មីបាទនឹងលក្ខខណ្ឌវាប៉ុណ្្នឹងហើយមួយទៀតគឺកិច្ចសន្យាមិនកំណត់ធារវិលីមានន័យថាអាចកំណត់ពេលណាចាប់ពេលណាអីទេបាទនិយាយថាជើងចូលថ្ងៃ1ខែ8 2020 ចឹងអាការបកឆេតចប់នោះគឺចំហចោលអត់មានទេអត់ដឹងថាត្រូវចប់អង្ការចាស់កន្លែងនេះគុណវិបត្តិរបស់វាដែរណាគុណវិបត្តិនថាបើសិនជាកន្លែងនេះត្រូវការបុគ្គលិកគេបន្តយើងធ្វើរហូតអញ្ចឹងទៅតែបើករណីគេដាច់ហន្តីហដោយអង្ការឬអីអញ្ចឹងគេដាច់ហ្វាន់ដាច់ជំនួយគេប្រឈមយើងដកយើងចោលបាទហ្នឹងផលប៉ះពាល់អីអញ្ចឹងហើយ តែផលចំណេញដល់បុគ្គលិកក៏ចំណេញដែរធានាបើយើងអត់មានកំណត់ពេលវេលាអញ្ចឹងបុគ្គលិកនឹងគាត់រកការងារកន្លែងផ្សេងឃើញប្រាក់ខែច្រើនជាងគាត់ដាក់ពាក្យសុំលាលែងព្រោះអត់មានកាលបច្ឆេទឈប់ផងហ្នឹងចប់កិច្ចសន្យាផងហ្នឹងបាទអញ្ចឹងគាត់មានសិទ្ធដាក់ពាក្យសុំលាលែងប៉ណ្ណឹងគ្រាន់តែការជូនដំណឹងនឹងយ៉ាងខ្លីបំផុតគឺកាលខែឲ្យខាងក្រុមហ៊ុនគេបានដឹងមុនបាទដើម្បីគេងាយស្រួលរៀបចំឬបុគ្គលិកបន្ត តើច្បាប់ការងារនៃព្រះរាជាណាចក្រកម្ពុជាកំណត់ថាក្មេងអាយុប៉ុន្មានឆ្នាំទើបបានអនុញ្ញាតឲ្យចូលធ្វើការងារបានអញ្ចឹងបើយោងទៅតាមច្បាប់ការងារនៃព្រះរាជាណាចក្រកម្ពុជាអាយុអបៈបរិមាដែលអាចចូលធ្វើការងារជាកម្មករនិយោជិតគឺចាប់ពី18ឆ្នាំឡើងណាតាមច្បាប់ការងារ18មិនអាចធ្វើការងារជាកម្មករនិយោជិតបានប៉ុន្តែ នៅក្នុងច្បាប់ការងារនឹងក្រសួងទូមទុកការងារនឹងក៏បានអនុញ្ញាតឲ្យមានមុខរបរឬក៏ការងារសម្រាប់ក្មេងក្រោមអាយុ18ឆ្នាំដែរណាគឺថា13 14ឆ្នាំ15ឆ្នាំ16ឆ្នាំអីក៏ក៏អាចធ្វើបានដែរប៉ុន្តែធ្វើបានតែលើការងារណាដែលណាការងារណាដែលដែលយ៉ាងម៉េចទីមួយគឺការងារនឹងមិនបណ្ដាលឲ្យប៉ះពាល់ដល់សុខភាពឬក៏ការអភិវឌ្ឍន៍ กายសម្មទាបញ្ញាសមាដីរបស់គាត់ទេបាទមានន័យថាអឺប្រភេទការងារដែលមិនធ្វើឲ្យគាត់ចម្បុកចម្បល់អារម្មណ៍តែដោយតាមក្លឹបបាទអញ្ចឹងសួរថាតាមក្លឹបនឹងធ្វើឲ្យប៉ះពាល់អារម្មណ៍គាត់អត់ប៉ះពាល់គាត់ឃើញគេសប្បាយបាទគាត់ឃើញគេផឹកគេស៊ីគេរាំគេច្រៀងអញ្ចឹងគាត់លេងចង់រៀនប៉ះពាល់ដល់អារម្មណ៍គាត់បាទអឺការងារដែលប៉ះពាល់ដល់កាយសម្មទាដូចជាកម្មករស្អាតអំបិល អររទេសនៅតាមព្រំដែនលីស៊ីម៉ងលីឥតអីចឹងបាទអញ្ចឹងអាហ្នឹងក៏ប៉ះពាល់ដល់កាយសម្មទាការលូតលាស់របស់គាត់អត់ឲ្យធ្វើទេហើយតកតនឹងការងារដែលធ្វើឲ្យខូចសុខភាពណាដូចជាការងារគាត់ស្រាលស្រាលតែទៅតាមក្រុមហ៊ុនអនាម័យបាទសិនត្រីណាទៅជូនសម្បรามស្អុយរលួយទៅអីចឹងបាទណាអត់ឲ្យធ្វើទេណាបាទហើយមួយទៀតគឺ ការងារនោះมันប៉ះពាល់ដល់ការសិក្សាទៀងទាត់របស់គាត់មានន័យថាបើគាត់រៀនពេលព្រឹកហើយគាត់ធ្វើការងារពេលល្ងាចអាចឲ្យប៉ះពាល់ការសិក្សាហើយมันប៉ះពាល់ដល់ការចូលរួមក្នុងកម្មវិធីតម្រង់ទិសឬកម្មវិធីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈដែលកំណត់ដោយអាជ្ញាធរមានសមត្ថកិច្ចផងដែរបាទអញ្ចឹងបើករណីថាឥឡូវថ្ងៃហ្នឹងគាត់រៀនពេលព្រឹកនៅសាលារដ្ឋចេញពីសាលារដ្ឋស្អែកល្ងាចឡើង មានកម្មវិធីតម្រង់ទិសឬកម្មវិធីបណ្ដោះម្ដាល់ជាជីវៈដែលធ្វើឡើងនៅវត្តណេះក្រមការឧបត្ថម្ភរបស់អង្គការណាមួយដែលអញ្ញាធមបានជួយដឹកនាំអញ្ចឹងតម្រូវឲ្យសិក្សានិស្សិតត្រូវទៅចូលរួមស្ដាប់ទាំងអស់គ្នាសិក្សាទាំងអស់គ្នាហើយប៉ះម៉ោងយើងបាទធ្វើការដែរអញ្ចឹងយើងអាចតែងក្មេងនឹងយកមកធ្វើការទេគឺឲ្យគាត់ទៅទទួលឬក៏ចូលរួមក្នុងកម្មវិធីនឹង ត so ើមានលក្ខណៈពិសេសអ្វីខ្លះចំពោះការងារស្រ្តីបាទនេះយើងចូលមកដល់ការងាររបស់ស្រ្តីភេទវិញម្ដងបាទអញ្ចឹងបើយើងនិយាយអំពីការងារសម្រាប់ស្រ្តីភេទណាវាមានលក្ខណៈពិសេសជាងបរិសុទ្ធបន្តិចដោយសារអីដោយសារស្រ្តីគាត់អាចដូចបរិសុទ្ធទេណាគាត់មានសុខភាពទុនខ្សោយជាងគាត់មានកាថាសមត្ថភាពពិសេសជាងយើងបាទគាត់អាច ពុះបង្កើតកូនបានអញ្ចឹងអញ្ចឹងលក្ខខណ្ឌការងាររបស់គាត់ក៏ពិសេសជាងយើងប្រុសប្រុសដែរបាទពិសេសយ៉ាងម៉េចពិសេសទី1គឺស្រ្តីដែលមានតីពុះបាទគាត់មានសិទ្ធិឈប់សម្រាក90ថ្ងៃឬក៏3ខែដើម្បីសម្រាលកូន okay ណាបាទអញ្ចឹងពិសេសជាងយើងបាទអញ្ចឹង3ខែគេឲ្យគាត់ឈប់សម្រាកដើម្បីសម្រាលកូន bởi dương dây em pi ở ra con mình đo bay khai mà phần tay bay khai nó cái tục giả ở quát bóng con sọc hiệp nó cạn này để con son ở chốc xoay bay khai hay còn ai cho một phương ca nghe mình đấy còn ai đã bịa đòi một bên bình chị em có còn ai xong chụp bằng to mùi khai thiệt bạn chứ với bạn là buồn khai bán lẽ khăn bị thì មុនពេលឆ្លងទន្លេនិងក្រោយពេលឆ្លងទន្លេដែលស្ត្រីនឹងគាត់ទទួលមកធ្វើការងារវិញគឺត្រូវអនុញ្ញាតឲ្យស្ត្រីធ្វើការងារដែលស្រាលមិនប៉ះពាល់ដល់សុខភាពបើយើងភាសារបស់ស្រុកយើងគេថាតស័យខ្ចីចាំអត់ទាន់ឲ្យគាត់ធ្វើការងារធ្ងន់ទេណាធ្វើការងារណាដែលស្រាលនេះពិសេសទី2បាទពិសេសទី3ពេលដែលគាត់សម្រាសម្រាលកូនគឺគាត់មិនត្រូវបានគេកាត់ប្រាក់ខែទេ ណាស់ប្រាក់ខែគោលគាត់ប្រមាណនៅប៉ុន្ឹងដែរបាទហើយនឹងគាត់ទទួលបានប្រាក់ឧបត្ថម្ភផ្សេងផ្សេងដូចជាប្រាក់សម្រាប់សម្រាប់កូនជាដើមណាប្រាក់សម្រាប់កូននឹងជាដើមអញ្ចឹងត្រូវបានអញ្ចឹងបាទលក្ខខណ្ឌពិសេសទី4គឺសម្រាប់ក្រុមហ៊ុនដែលមានបុគ្គលិកកម្មការនីបុគ្គលិកស្រីចាប់ពី100នាក់ឡើងត្រូវមានទិរុខឋានមួយហើយបើករណីដែលក្រុមហ៊ុននោះ មានកម្មការណីឬក៏បុគ្គលិកស្រីនឹង100នាក់ឡើងហើយប៉ុន្តែគាត់មិនមានទ ਿਰ ុកឋានក្រុមហ៊ុនត្រូវចេញផ្លៃឈ្នួលសម្រាប់ឲ្យម្ដាយទ ਿਰ ុកយកទៅជួលឲ្យអ្នកថែតួមបាទអញ្ចឹងត្រូវចេញផ្លៃឈ្នួលឲ្យហើយនឹងលក្ខខណ្ឌពិសេសទី5គឺមិនមានការរើសអើងក្នុងការបំពេញកិច្ចការងារទេ អាចអាចឲ្យមានការរើសអើងមានការបែងចែកទេណាអាចឲ្យមានការបែងចែកស្រីប្រុសអីទេបាទមួយទៀតគឺការលើកទឹកចិត្តណាការផ្ដោលប្រក្រពួនឬក៏ការដំឡើងតំណែងអីហ្នឹងក៏អាចឲ្យបែងចែកលឺប្រុសឬលើស្រីដែរឬក៏ការរើសអើងប្រកាន់បកពួកខ្សែរយៈដែរណាត្រូវយកស្នាដៃការងារយកមកវាតម្លៃ បាទអ្វីទៅជាគ្រោះថ្នាក់ការងារតើអញ្ចឹងក្រោយនេះយើងនិយាយតទៅទៅនឹងគ្រោះថ្នាក់ការងារវិញម្ដងបើយើងនិយាយអំពីពាក្យថាគ្រោះថ្នាក់គឺសម្ដៅទៅលើហេតុការណ៍ដែលកើតឡើងដែលនាំឲ្យយើងមានបញ្ហាណាមួយហើយបាទអញ្ចឹងក្រោយនេះគេបញ្ជាក់ថាគ្រោះថ្នាក់ការងារតើឡើយមិនដែរគេហៅថាគ្រោះថ្នាក់ការងារបាទគ្រោះថ្នាក់ការងារជាគ្រោះថ្នាក់ដែលកើតឡើងក្នុងពេលធ្វើការទីបីជាកើតឡើងដោយហេតុអ្វីក៏ដោយ ជាកំហុសរបស់កម្មការនយោជិតឬក៏មិនមានជាកំហុសរបស់កម្មការនយោជិតក៏ដោយបាទអញ្ចឹងឲ្យតាគ្រោះធនៈនឹងកើតឡើងក្នុងពេលធ្វើការគឺគេកំណត់ថាជាគ្រោះធនៈកាងីឲ្យបាទហើយបើយើងនិយាយអំពីការធ្វើការវិញនៅក្នុងច្បាប់កាងីណានៅក្នុងច្បាប់កាងីគេរាប់ក្តិចាប់តាំងពីកម្មការរณีឬក៏កម្មការឬក៏បុកឥលឹងនឹងចេញដំណើរពីគេហដ្ឋានមកក្រុមហ៊ុន ន <zanim> ឹងគ <zanim> like េរាប់តាំងពីពេលដែលគាត់ចេញដំណើរពីក្រុមហ៊ុនក្នុងគោលដាវត្រង់មកកន្លែងធ្វើការនឹងរាប់កឹតចាប់តាំងពីកិនចាប់ចេញពីក្រុមហ៊ុនឬកន្លែងធ្វើការទៅដល់ផ្ទះនិយាយទៅក្នុងទិសដាវត្រង់ចិត្តក្នុងពេលធ្វើដំណើរទិសដាវត្រង់នឹងបើមានគ្រោះថ្នាក់កើតឡើងក៏គេចាត់ទុកថាជាគ្រោះថ្នាក់ការងារដែរណាគេចាត់ទុកជាគ្រោះថ្នាក់ការងារដូចគ្នាតោះចា៎ករណីដែលមានគ្រោះថ្នាក់ការងារតើសម័យខ្លួនក្រុមហ៊ុន នឹងក្រសួងទទួលបន្ទុកការងារត្រូវធ្វើដោយម្លេចខ្លះចាករណីដែលមានគ្រូឋានៈការងារទី1គឺសមីខ្លួនមុនគេហ្នឹងគាត់ត្រូវធ្វើអីបាទបន្ទាប់ពីមានគ្រូឋានៈការងារគាត់ត្រូវរីកាភ្លាមទៅអង្គភិបឬទៅក្រុមហ៊ុនឬក៏ទៅអ្នកតំណាងនៅក្នុងក្រុមហ៊ុននៅកន្លែងនៃគាត់ធ្វើការមិនអោយលើសពី24ម៉ោងទេណាគ្រូឋានៈភ្លាមត្រូវរីកាទៅភ្លាមមិនអោយលើសពី24ម៉ោងទេបាទនេះសម្រាប់សមីខ្លួន ទ <tí> ី2គឺសម្រាប់ក្រុមហ៊ុនសាក្រេសក៏មានទុនទីបន្តពីដឹងដំណឹងថាមានបុគ្គលិកដែលមានគ្រូឋានការងារហើយជាគ្រូឋានការងារដែលធ្ងន់គឺគាត់ត្រូវជួលដំណឹងទៅក្រសួងទទួលបន្តការងារណាជួលដំណឹងទៅព្រះហើយត្រូវធានារับรองចេញថ្លៃព្យាបាលទៅដល់បុគ្គលិកឬក៏ករណីដែលស្លាប់នឹងពិការភាព chia chân trai trâu bạc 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 chung đó một lực tại bởi chỉ cạn này chết tình là được luôn ai như mình trâu bán bạc tỷ thì họ thắng gọt cho ngồi uh, chỉ vẫn bỏ quạt bằng chóp rồi có quạt chóng ở trong hôn song quạt được xa chỉ phim quạt cro quạt chụp bẹ kia chứ quạt phụ đạch đài uh, đài đàm này còn, ធ្វើការបង្កើតអីចឹងឲ្យក្រុមហ៊ុនសងបាទអញ្ចឹងនេះគឺចេតនាដោយបកគលគឺມັນមានសំណងទេបញ្ជាក់បញ្ជាក់ទៀតថាມັນមានសំណងទេតែបើអចេតនាគឺគេសងបាទតោះយើងងាកមកមើលក្រសួងវិញម្ដងតើក្រសួងធ្វើអីខ្លះនៅពេលដែលមានគ្រោះថ្នាក់ការងារកើតឡើងអញ្ចឹងនៅពេលដែលអង្គភាពឬក៏ពេលដែលសហគ្រាសជួបដំណឹងថាមានគ្រោះថ្នាក់ការងារនៅកន្លែងរបស់ខ្លួន រដ្ឋសុងទទួលបន្ទុកការងារត្រូវធ្វើដំណាក់ទំនងទៅសហគរិយដើម្បីឲ្យសហគរិយនឹងរក្សាស្ថានភាពដើមណាកល្លែងការដមានការប្រែប្រួលបន្ទាប់មកទៀតគឺត្រូវជួលដំណឹងទៅនាយកដ្ឋានពេទ្យនិងនាយកដ្ឋានការងារដើម្បីស្នើសុំបុគ្គលិកអធិការកិច្ចបាទចូលរួមទី3ត្រូវຈັດចែងចុះទៅដល់កល្លែងការដទៅកល្លែងដែលមានគណៈការងារឲ្យសរសេររបាយការណ៍រសេរកំណត់ហេតុ ទី4បាទចុះទៅសរសេរកន្លែងពិនិត្យដល់កន្លែងកត់ហេតុទី5ត្រូវស្នើសុំជំនួយអ្នកឯករាជ្យករណីដែលគ្រោះធ nạn ការងារនោះពាក់ព័ន្ធទៅនឹងលក្ខខណ្ឌបច្ចេកទេសមុខស្មើចាអ្វីដែលហួសពីសមត្ថភាពរបស់គាត់ដែលគាត់វិភាកទៅអត់ចេញគឺគាត់ត្រូវស្នើសុំទៅអង្គភាពពាក់ព័ន្ធដើម្បីបញ្ជូនបុគ្គលិកដែលមានបច្ចេកទេសមកបាទ ហើយនឹងទី6គឺដាក់បញ្ជាទៅដល់សហគមន៍អោយមានការកាត់មានម្ដងទៀតចំពោះគ្រោះធនៈការងារនោះតោះអញ្ចឹងមេរៀនរបស់យើងគឺបញ្ចប់ត្រឹមប៉ុណ្្នឹងលោកគ្រូក៏សូមអរគុណ